ស្រីនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយោនៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2015មួយរយពីរចិត្តប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ែតសិបប្រាំបីFMផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាពិសេសសូមស្វាគមន៍លោកអ្នកដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុយោផងដែរលោកស្រីនាងកញ្ញានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនេះល
ជាទូទៅលោកសំរងស៊ីចំអកកគណៈបកប្រជាជនគ្មានគម្រោងប្តឹងលោករឿងកប្រាំដែរអ្នកពិភាក្សាយល់ឃើញយ៉ាងណាចំពោះអរិយាបទរបស់លោកហ៊ុនសែននៅក្នុងរយៈពេលចុងក្រោយនេះឈ្មោះមានអំណាចកំពុងខ្ចីដៃពលរដ្ឋក្រីក្ររុញសំទោស កំពុងខ្ចីដៃពលរដ្ឋក្រីក្ររុករៀនកັບអំផ្លាញប្រិឈើនៅកោះរុងចំណែកឯចំណងជើងព័ត៌មានអន្តរជាតិលោកបានគីមូនប្រកាសឈប់ប្រជែងយកតំណែងប្រធានាធិបតីកូរ៉េខាងត្បូងអង្គការលើកលែងទោសអន្តរជាតិព្រមមានពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅហ្វីលីពីនព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM បន្ទាប់ពីខ្ញុំបានចោទពួកគាត់ថាជាឧក្រិដ្ឋជនស្ថាជាជនឧក្រិដ្ឋដែលពាក់ព័ន្ធក្នុងឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកោប្រាំនៅប្រទេសកម្ពុជាពីឆ្នាំ1984ដល់ឆ្នាំ1985ក៏ពួកគាត់ទាំងពីរនាក់នេះអត់ហ៊ានប្តឹងខ្ញុំទេពីព្រោះខ្លាចសកលលោកលាតត្រដាងពីប្រវត្តិសាស្ត្រប្រទេសកម្ពុជាកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបបន្តដោយកងទ័ពយួនឈ្លានពាន នេះជាការថ្លែងចំអករបស់លោកសំរងស៊ីទៅកាន់លោកហ៊ុនសែននិងលោកហេងសំរិនប៉ុន្តែគណៈបកប្រជាជនកម្ពុជាប្រកាសថាមិនប្តឹងលោកសំរងស៊ីពីរឿងកោប្រាំទេទុកឲ្យពលរដ្ឋជាអ្នកវិដំឡៃចុះសូមអញ្ជើញស្ដាប់ខាត់ស្ទីរាយការណ៍ព័ត៌មាននេះបណ្ដឹងរបស់លោកហ៊ុនសែនប្តឹងលោកសំរងស៊ីមានដល់3បណ្ដឹងបណ្ដឹងទី1បាត់បរិហាគេតាក់ទងនឹងចំនួនឡែកនៅលើទំព័រ Facebook ដែលលោកសំរងស៊ីថាបានមកពីការទិញឬជួលមនុស្សក្រីក្រដែលអត់ការងារធ្វើឲ្យបង្កើតគណនីคล้ายៗដើម្បីផ្ដល់ឡែកឲ្យលោកហ៊ុនសែន បណ្ដឹងទី 2 តាមរយៈមេធាវីរបស់ខ្លួនលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីតាក់ទងនឹងការចោទប្រកាន់ដែលលោកសំរងស៊ីចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្លាប់អ្នកវិភាគនយោបាយលោកកែមលីនិងបណ្ដឹងទី 3 ចុងក្រោយនេះលោកគីតិចមេធាវីការពារក្តីឲ្យលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត1លានដុល្លារសហរដ្ឋអាមេរិកពីបទបរិហាគេជាសាធារណៈដែលថាលោកហ៊ុនសែនបានសូកលុយ1លានដុល្លារដល់កញ្ញាធីសវណ្ណថាដើម្បីឲ្យបំបែកគណៈបកសង្គ្រោះជាតិ ចំណែកបណ្ដឹងរបស់លោកហេងសំរិនបានប្តឹងប្រធានគណៈបកប្រឆាំងរូបនេះពីបទបរិហាគេលោកបន្ទាប់ពីលោកសំរងស៊ីបានបង្ហោះរូបភាពវីដេអូមួយនៅលើទំព័រ Facebook របស់ខ្លួនថាតុលាការសម័យរដ្ឋកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1980ដែលមានលោកហេងសំរិនជាប្រមុខរដ្ឋនោះបានកាត់ទោសសម្តេចឪព្រះនរោត្តមសីហនុជាជនក្បត់ជាតិ តាក់ទងនឹងការប្តឹងពីសំណាក់មេដឹកនាំគណៈបកកណ្ដាលអំណាចខាងលើលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលដាក់បំរាមមិនអោយចូលស្រុកផងនោះបានប្រកាសក្តែងក្តែងពីក្រៅប្រទេសមកថាលោកហ៊ុនសែននិងលោកហេងសំរិនហ៊ានប្តឹងរូបលោកតែរឿងកំប៉ិកកំប៉ុកអត់បានការតែប៉ុណ្ណោះប៉ុន្តែចំពោះរឿងដែលលោកចោទពួកគាត់ថាជាជនអក្រិតដែលពាក់ព័ន្ធក្នុងអក្រិតកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកោប្រាំនៅប្រទេសកម្ពុជាពីឆ្នា
ប្រជាជនកម្ពុជាកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបបន្តដោយវៀតណាម ប៉ុន្តែលោកសុកអេសានមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងតបទៅលោកសំនៀងស៊ីវិញថារឿងដែលលោកសំនៀងស៊ីវាយប្រហាររិះគន់លោកហេងសំរិននិងលោកហ៊ុនសែនពីផែនការក.5 គណៈបកប្រជាជនកម្ពុជានឹងមិនប្តឹងលោកសំនៀងស៊ីទេទុកឲ្យពលរដ្ឋជាអ្នកវាយតម្លៃចោះព្រោះផែនការក.5គឺដើម្បីទប់ស្កាត់ពួកខ្មែរក្រហមមិនឲ្យវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាថ្មីហើយអ្វីដែលលោកសំនៀងស៊ីប្រឆាំងផែនការនេះមានន័
ខ្ញុំយល់ថាយើងមិនបាច់ប្រឹងទេទុកអតិជាពលរដ្ឋលោកវាយចម្លៃស្ដារសមរង្ស៊ីជាមនុស្សប្រភេទណាគឺព្រោះយើងដឹងថាផែនការកោប្រាំនេះគឺផែនការទប់ស្កាត់មិនឲ្យរបបបល្ល័ង្កពុះសាសវិលត្រឡប់មកកាប់សម្លាប់ប្រជាជនជាថ្មីឡើងវិញចឹងទេបើសមរង្ស៊ីស្កល់ទោសផែនការកោប្រាំបានស្ដីថាសមរង្ស៊ីចង់ឲ្យខ្មែរក្រហមមកកាប់សម្លាប់ប្រជាជនជាថ្មីទៀតហ្នឹងយល់ថាមិនពិបាកយល់ទេណា សូមបញ្ជាក់ថាផែនការកោប្រាំក្នុងរបបអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននិងលោកហេងសំរិនត្រូវបានលោកសំរង្ស៊ីលើកមកធ្វើជាប្រធានបទដើម្បីរិះគន់វាយប្រហារមកលើឋានៈដឹកនាំគណៈបកកណ្ដាលអំណាចបច្ចុប្បន្នដែលជាអតីតកបាលម៉ាស៊ីននៃផែនការកោប្រាំនេះកាលពីទសវត្សឆ្នាំ1998ដល់ឆ្នាំ1998ប៉ុន្តែមន្ត្រីរដ្ឋាភិបាលថាការវាយប្រហាររបស់លោកសំរង្ស៊ីគឺប្រឆាំងពីការពិតទាំងស្រុង ជាការកត់សម្គាល់ផងដែរទើបតែគ្រប់រឿងរ៉ាវដែលលោកសំរង្ស៊ីចោទប្រកាន់ធ្វើឲ្យប៉ះពាល់ដល់ឋានៈដឹកនាំរដ្ឋាភិបាលតែងតែមានបណ្ដឹងប្តឹងលោកសំរង្ស៊ីរហូតធ្វើឲ្យលោកវ៉ាន់កោបង្ខំចិត្តរត់គេចទៅសំងំរស់នៅឯក្រៅប្រទេស មួយរយៈពេលចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអារម្មណ៍ក្រើកក្រោធនិងបានព្រមមានធ្ងន់ធ្ងន់មកលើឋានៈដឹកនាំគណៈបកសង្គ្រោះជាតិការព្រមមានរបស់លោកនាយករដ្ឋមន្ត្រីមានដូចជាការចងរឹបអូសទ្រព្យសម្បត្តិលោកសំរង្ស៊ីនិងស្នាក់ការទីស្នាក់ការគណៈបកសង្គ្រោះជាតិការចងឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសគ្មានសិទ្ធិធ្វើនយោបាយរួមនឹងការរារាំងមិនឲ្យរដ្ឋមន្ត្រីចូលបំភ្លឺនៅរដ្
លោកស្រីនឹងកញ្ញានឹងបានជ្រាបព័ត៌មានលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតដែលរៀបចំជូនដោយសាវិសាល With you, VAYO FM, ព័ត៌មាន ឈានមុខ ដោយឡែកងារមកនិយាយរឿងសំណុំរឿងលោកហុងសុខួរនិងលោកអ៊ុំសំអានវិញម្ដងសំណុំរឿងដំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកហុងសុខួរនិងលោកអ៊ុំសំអានពិតជាធ្ងន់ធ្ងរមិនអាចលើកលែងទោសបានទេនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែលោកមេធាវីសុកសំអឿនអះអាងថាសំណុំរឿងលោកហុងសុខួរនិងលោកអ៊ុំសំអានអាចស្នើប្រាំ 50 លើកលែងទោសបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើស្ដាប់សេចក្តីរាយការណ៍នេះលម្អិតជូនដោយអឿនភិរាតាំងនាមជាប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនអះអាងថាលោកនឹងប្រាស្រ័យជានាយករដ្ឋមន្ត្រីដើម្បីពិនិត្យមើលសំណុំរឿងមនុស្សមួយចំនួនដែលអាចស្នើលើកលែងទោសបានលោកហ៊ុនសែនលើកឡើងថាមានសំណុំរឿង 3 ផ្សេងគ្នាគឺទី1ករណីមន្ត្រីសិទ្ធិមនុស្សនៅកិលិកាធិការរងកូជូបទី 2 ករណីសកម្មជនបង្កនិងទី 3 ករណីតំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកហុងសុខួរនិងលោកអ៊ុំសំអាន ករណីលោកហុងសុខួរនិងលោកអ៊ុំសំអានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្កត់ធ្ងន់ថាលោកមិនអាចពិចារណាចំពោះការលើកលែងទោសបានទេលោកថាសំណុំរឿងតាក់ទងទៅនឹងការខ្លែងបន្លំឯកសារនិងប្រើឯកសារខ្លែងគឺធ្ងន់ធ្ងរពេកមិនអាចប៉ះពាល់បានទេព្រោះវាធ្ងន់ធ្ងរពេកតាក់ទងនឹងការខ្លែងបន្លំឯកសារនិងប្រើឯកសារខ្លែង អានឹងសូមផ្ដាំទៅហុងសុនហួរហើយនឹងរែងដែរហុងសុនហួរហើយនឹងរែងដែរហុងសុនហួរអានឹងវាមិនរួចទេព្រោះរឿងវាមិនមែនទៅមិនដឹងទេអានឹងរឿងទៅរឿងធំគូបញ្ជាថាលោកហុងសុខួរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារ 7 ឆ្នាំកាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2016ក្រោមបទចោទចំនួន 3 បទល្មើសទាក់ទងទៅនឹងបញ្ហាព្រំដែនកម្ពុជាវៀតណាមចំណែកលោកអ៊ុំសមានតំណាងរាជគណៈបកសង្គ្រោះជាតិ ត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល 2 ឆ្នាំ 6ខែនិង 2 នៃប្រាក់4លានរៀលកាលពីថ្ងៃទី10ខែតុលាឆ្នាំ 2016ពាក់ព័ន្ធនឹងបទញុះញង់ឲ្យមានការរើសអើងនិងប្រព្រឹត្តបទឧក្រិដ្ឋជាអាចជំនួញបញ្ហានេះលោកមេធាវីសុកសំអឿនប្រាប់វិទ្យុវិយោនៅថ្ងៃទី1ខែកុម្ភៈនេះថាសំណុំរឿងលោកហុងសុខួរនិងលោកអ៊ុំសំអានអាចស្នើប្រមាថខ្សត់លើកលែងទោសបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើលោក
ចំណែកឯសំណុំរឿងមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត់ហុកបុនរូបនៅកិលិកាធិការអរងគូជបោមួយរូបលោកហ៊ុនសែនបានលើកឡើងថាប្រសិនបើតុលាការបិទការស៊ើបសួរហើយដំណើរការក្តីចប់សពគ្រប់នោះលោកនឹងអាចពិចារណាសុំការលើកលែងទោសដោយករណីលោកមេឃុំសៀងចែតនិងសំណុំរឿងលោកគឹមសុខាផងដែរដោយឡែកករណីសកម្មជនដីធ្លីបង្កក់
ដែលជាសំណុំរឿងមានចរិតកបកម្មនោះលោកហ៊ុនសែនអះអាងថាលោកនឹងពិនិត្យមើលថាតើអ្នកណាមានទោសស្រាលជាងគេហើយលោកនឹងប្រាស្រ័យជានាយករដ្ឋមន្ត្រីតាមច្បាប់ពន្ធនាគារដើម្បីសុំលើកលែងទោស នេះមកនិយាយអំពីរឿងសាលារាជធានីភ្នំពេញវិញម្ដងកាលពីថ្ងៃទី17ខែសីហាឆ្នាំ2016កន្លងទៅសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់ក្រុមហ៊ុនទូរសាពទូរទស្សន៍និងអ៊ីនធឺណិតព្រមទាំងអ្នកដែលពាក់ព័ន្ធសហការជាមួយនឹងក្រុមចម្រុះរដ្ឋបាលរដ្ឋបាលរាជធានីភ្នំពេញរៀបចំកាត់ទម្លាក់បណ្ដាញខ្សែកាបលើអាកាសដាក់ចូលបំពង់បណ្ដាញក្រំដីដើម្បីពង្រឹងសុវត្ថិភាពនៃបណ្ដាញខ្សែកាបនិងលើកកម្ពស់សោ
ទីនេះខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ដាប់ការផ្សាយរបស់យើងនៅពេលនេះខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ដាប់ការផ្សាយរបស់យើងនៅពេលនេះខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ដាប់ការផ្សាយរបស់យើងនៅពេលនេះខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ដាប់ការផ្សាយរបស់យើងនៅពេលនេះខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលកំពុងស្ដាប់ការផ្សាយរបស់យើងន
ការអនុវត្តតាមពីបានចោះអនុវត្តពីការរដ្ឋបាលទៀតក៏ជាជាងជាងនឹងណែនាំទៅយើងក៏អនុវត្តខ្លួនឯងតែនឹងក្រុមមើលខ្លះគាត់នៅតែមិនទាន់អនុវត្តទៅគឺយើងបានចេញក្រុមការងារមកយើងនឹងគឺចោះទៅកម្ដងអ្នកដែលគាត់ឃើញពីការរបស់យើងចាប់ដើមចោះកាត់ផងហើយគាត់ភាក់ដែលលើកពីការអនុវត្តខ្លួនឯងផងអញ្ចឹងស្របទៅគឺការងារតម្រូវការការពារទីហ្នឹងកំពុងតែអនុវត្តលោកកសិនកញ្ញាត្រឡប់ទៅមើលអំពីព្រឹត្តិការណ៍នៅឯខេត្តសៀមរាបម្ដងវិញចាប់ពីថ្ងៃទី1ខែកុម្ភៈនេះតទៅតម្លៃលក់បានចូលទស្សនារមណីយដ្ឋានអង្គរត្រូវបានដំឡើងថ្លៃទៅតាមគម្រោង ជា3ប្រភេទគឺសម្រាប់ប្រភេទបានទស្សនាមួយថ្ងៃមានតម្លៃ$37 បានចូលទស្សនា3ថ្ងៃមានតម្លៃ $62 មានសុពលភាព10ថ្ងៃនិងប្រភេទបានចូលទស្សនា7 ថ្ងៃតម្លៃ $72 មានសុពលភាព1ខែតម្លៃថ្មីបានចូលទស្សនាទាំង3 ប្រភេទនេះត្រូវដកចំនួន $2 សម្រាប់ចូលមូលនិធិមន្ទីរពេទ្យគុណធៈបុប្ផាគូបញ្ជាក់ថានៅឆ្នាំ 2016 មានភ្ញៀវទេសចរបរទេសជាង 2,000,000 នាក់បានទិញបានចូលទស្សនាតំបន់អង្គរកើនឡើង 4កណ្ដាលសញ្ញា 63% ប្រមូលចំណូលបានជាង $62 កើនឡើង 4កណ្ដាលសញ្ញា 21% បើធៀបនឹងឆ្នាំ 2015 With you VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេង នាយកអំពីពលករពលរដ្ឋខ្មែររងគ្រោះវិញម្ដងបើទោះបីជាមានការចាត់វិធានការទប់ស្កាត់នេះពីរដ្ឋាភិបាលកម្ពុជាក្នុងការលុបបំបាត់អំពើជួញដូរមនុស្សនិងបទល្មើសកេងប្រវ័ញ្ចផ្សេងៗនិងបោកបញ្ឆោតពលករដែលប៉ះពាល់ដល់សិទ្ធិមនុស្សក៏គេសង្កេតឃើញនៅក្នុងឆ្នាំ2016បញ្ហាទាំងនេះនៅតែកើតមានជាបន្តបន្ទាប់គឺពលរដ្ឋខ្មែររងគ្រោះដោយអំពើជួញដូរចំនួន 365 ថ្ងៃត្រូវបានជួយសង្គ្រោះមកកម្ពុជាវិញលោកកសិនកញ្ញាក្រឡេកទៅមើលអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅឯកោះរុងស្ថិតនៅក្នុងខេត្តប្រសិទ្ធហនុរបស់កម្ពុជាយើងគឺមានការលើកឡើងយ៉ាងផុសផុលតាមបណ្ដាញសង្គម Facebook ថាប្រិឈើនៅកោះរុងបានរងការបំផ្លាញទន្ទ្រានយកដីយ៉ាងអនាធិបតេយ្យពីឈ្មួញអ្នកមានអំណាចក្រោមរូបភាពជួលប្រជាពលរដ្ឋក្រីក្រឲ្យកាប់រុករានដើម្បីបន្លំផ្ទះអាជ្ញាធរពាក់ព័ន្ធទៅនឹងបញ្ហានេះអភិបាលខេត្តប្រសិទ្ធហនុមិនទាន់អាចបញ្ជាក់បានឡើយទេដោយគ្រាន់បង្ហើបថានៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ឈើនៅកោះរុងនោះ បានរឹបអូសឧបករណ៍ប្រើប្រាស់និងឃាត់ខ្លួនពលរដ្ឋដែលជាអ្នកស៊ីឈ្នួលកាប់ឈើនេះមួយចំនួនសូមស្ដាប់ថាចន្ទី លោកយុនមានអភិបាលខេត្តប្រសិទ្ធហនុបានប្រើវិសុវយោនៅថ្ងៃទី1ខែកុម្ភៈថាកងកម្លាំងចម្រុះបានរឹបអូសរណាតយន្តចំនួន11គ្រឿងនិងមនុស្សមួយចំនួននៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ព្រៃឈើអនាធិបតេយ្យនៅកោះរ៉ុងស្ថិតនៅក្នុងខេត្តប្រសិទ្ធហនុបន្ទាប់ពីខកខ្លួនសមត្ថកិច្ចបានណែនាំប្រជាពលរដ្ឋទាំងនោះមុនដោះលែងឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញចំណុចនេះខ្ញុំបានចុះទៅប្រកាសដើម្បីនឹងយ៉ាង
dân thứ được đầu tiên nhà nào có thể làm dân thứ như vậy mình thông để cảm ơn thì từ sau đó đã ra phần một quân chiến phần một lâu và như thế này អភិបាលខេត្តប្រសេះអនុរុនេះបានដឹងបន្ថែមទៀតថាពលរដ្ឋដែលខកខ្លួនរួមជាមួយឧបករណ៍អាចឈើផងនោះមានខ្លះជាពលរដ្ឋរស់នៅតំបន់នេះនិងខ្លះទៀតជាពលរដ្ឋចំណាក់ស្រុកហើយប្រៃឈើដែលពួរគាត់បានកាប់គឺស្ថិតនៅក្រៅតំបន់ការពារលោកបញ្ជាក់បន្ថែមថាពលរដ្ឋទាំងនោះទំនងស៊ីឈ្នួលកាប់ប្រៃឯកេយ៉ាងណាលោកមិនទាន់អាចបញ្ជាក់លម្អិតពីបញ្ហានេះនឹងលទ្ធផលប្រតិបត្តិការចុះបង្ក្រាបការពីថ្ងៃទី 31 ខ
ក៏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 ក
ញ្ញាធរបានវោហវែងជុំប្រជាពលរដ្ឋនៅនៅអាស្រ័យផលនៅទីនោះហើយដីខ្លះមានដំណាំនិងដើមឈើតូចធំនៅលាយឡំគ្នាដែលឡែកដីព្រៃដែលជាតំបន់ការពារស្នើកោះរងនេះមានចំនួន 2,500 ហិកតាបាននឹងកំពុងរៀបចំចុះបញ្ជីជាដីរដ្ឋផងដែរនេះបើតាមការបញ្ជាក់ពីប្រធានមន្ត្រីប្រធានខេត្តប្រសែនុលោកមុតសុធិរិទ្ធព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិខ្ញុំនឹងបោះបង់គោលបំណងធ្វើជាប្រធានាធិបតីចោលដើម្បីសម្រេចឲ្យបានការផ្លាស់ប្ដូរនយោបាយនិងការរួបរមនេះជាសម្ដីរូបបានគីមូនប្រកាសក្នុងពេលធ្វើសន្និសីទសារព័ត៌មាននៅរដ្ឋសភាលោកថ្លែងបែបនេះបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏ស្របពេលកូរ៉េខាងត្បូងកំពុងជួបបញ្ហានយោបាយពេញភេងរីកាជូនព័ត៌មាននេះបន្ថែមអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបាននិយាយនៅថ្ងៃទី1កុម្ភៈនេះថាលោកនឹងមិនចូលរួមប្រគពប្រជែងធ្វើជាប្រធានាធិបតីកូរ៉េខាងត្បូងឡើយនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាប់លោកបានគីមូនបានថ្លែងក្នុងពេលធ្វើសន្និសីទកាសែតដោយគ្មានការគ្រងទុកនៅរដ្ឋសភាបន្ទាប់ពីជួបជាមួយថ្នាក់ដឹកនាំនៃគណបក្សអភិរក្សនិយមលោកបន្តថាខ្ញុំនឹងបោះបង់បំណងប្រាថ្នារបស់ខ្ញុំដើម្បីសម្រេចឲ្យបាននូវការផ្លាស់ប្ដូរនយោបាយក្រោមការដឹកនាំរបស់ខ្ញុំហើយខ្ញុំនឹងបង្រួមប្រទេសនេះខ្ញុំពិតជាខកចិត្តយ៉ាងខ្លាំងដោយសារតែអិរិយាបថអាត្មានិយមការមើលមិនឃើញវែងឆ្ងាយនិងការគិតថាគ្មាននៃក្នុងការផ្លាស់ប្ដូរលោកបានគីមួនបានក្រន់តំណែងជាអគ្គលេខាធិការអង្គការសហប្រជាជាតិពីអាណត្តិស្មើនឹង10ឆ្នាំលោកជាមនុស្សម្នាក់ដែលថ្នាក់ដឹកនាំអន្តរជាតិគោរពស្រឡាញ់ហើយលោកក៏បានដឹកនាំអង្គការកម្ពុជារបស់ពិភពលោកមួយនេះសម្រាប់បានការងារសំខាន់ៗជាច្រើនដែរមើលឃើញពីសមត្ថភាពប្រជាជនកូរ៉េខាងត្បូងទទួលចង់ឲ្យលោកបានគីមួនចូលមកដឹកនាំប្រទេសក្នុងតំណែងជាប្រធានាធិបតីប៉ុន្តែអ្វីៗមិនដូចក្តីរំពឹងដែលលោកបានប្រកាសបោះបង់បំណងប្រាថ្នាចោលចង់ងាកមកដោះស្រាយបញ្ហាប្រឈមវិញសូមបញ្ជាក់ថាកូរ៉េខាងត្បូងបច្ចុប្បន្នកំពុងមានរឿងរ៉ាវចម្រូងចម្រាសកើតឡើងពាក់ព័ន្ធទៅនឹងរឿងអាស្រូវប្រធានាធិបតីលោកស្រីប៉ាក់គុនហេរហូតលោកស្រីត្រូវបានគណៈបកប្រឆាំងដាក់ញត្តិសុំទម្លាក់ចេញពីតំណែងលោកស្រីប៉ាក់គុនហេមិនអាចបំពេញតួនាទីបានទេនៅពេលនេះហើយកិច្ចការត្រូវប្រគល់ឲ្យប្រធានាធិបតីស្ដីទីទើបតែងតាំងវិញលោកស្រីកំពុងជួបពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយជាមួយមិត្តភ័ក្តិនិងការអនុញ្ញាតឲ្យអ្នកគ្មានតួនាទីក្នុងជួររដ្ឋាភិបាលមកជ្រៀតជ្រែកកិច្ចការរដ្ឋដោយសារបញ្ហានេះប្រជាជនកូរ៉េខាងត្បូងរាប់ពាន់នាក់ក៏បានប្រមូលផ្តុំតវ៉ាស្នើសុំឲ្យលោកស្រីចុះចេញពីតំណែងដែរកូរ៉េខាងត្បូងមិនទាន់រកច្រកចេញឃើញឡើយជុំវិញករណីកំពុងស្មុគស្មាញរដ្ឋមន្ត្រីនៃក្រសួងការបរទេសថ្មីអាមេរិកត្រូវចាក់ចេញពីអាមេរិកនៅថ្ងៃទី1ខែកុម្ភៈនេះឆ្ពោះទៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងហើយលោកនឹងបន្តដំណើរទៅទីក្រុងតូក្យូប្រទេសជប៉ុននៅថ្ងៃទី3ខែកុម្ភៈនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងចាប់តាំងពីការចូលកាន់តំណែងលោកជេម៉ាទីត្រូវគេរំពឹងថានឹងលើកឡើងពីការបញ្ញាចិត្តតាក់ទងទៅនឹងបញ្ហាសន្តិសុខសម្រាប់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងនិងសម្ព័ន្ធមិត្តជប៉ុនហើយដំណើរទស្សនកិច្ចនេះគឺក៏ដើម្បីបញ្ជាក់ពីទំនាក់ទំនងជាមួយប្រទេសទាំងពីរនិង13សារៈសំខាន់នៃតំបន់អាស៊ីទាំងមូល With you VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេងចាប់តាំងពីលោកប្រធានាធិបតីថ្មីហ្វីលីពីនចូលកាន់តំណែងមនុស្សជាង 2,000 នាក់ត្រូវបានប៉ូលីសសម្លាប់និង 7,400 នាក់ផ្សេងទៀតស្លាប់ក្នុងលក្ខខណ្ឌមិនអាចពន្យល់បានក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនជុំវិញករណីនេះអង្គការលើកលែងទោសអន្តរជាតិបានចេញការព្រមានថាប៉ូលីសហ្វីលីពីនអាចប្រឈមនឹងបទឧក្រិដ្ឋកម្មប្រឆាំងនឹងរុស្ស៊ីជាតិសូមស្ដាប់ពេញភេងចូលមកលម្អិតព័ត៌មានជាថ្មីម្ដងទៀតយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់ហ្វីលីពីនបានធ្វើឲ្យកក្រើកដល់អន្តរជាតិព្រោះតែការសម្លាប់មិនរើសមុខអ្នកពាក់ព័ន្ធតបិដ្ឋវាល្អសម្រាប់ហ្វីលីពីននៅក្នុងការដោះស្រាយបញ្ហាគ្រឿងញៀនក៏ប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិបាននិយាយថាប៉ូលីសហ្វីលីពីនដែលបានសម្លាប់មនុស្សរាប់ពាន់នាក់នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនអាចប្រឈមទៅនឹងការចោទប្រកាន់ថាប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ
របាយការណ៍អង្គការលើកលែងទោសអន្តរជាតិដែលបានស៊ើបអង្កេតយ៉ាងស៊ីជម្រៅលើសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនបានឲ្យដឹងថាប៉ូលីសបានប្រព្រឹត្តបទឧក្រិដ្ឋកម្មកាន់តែច្រើនក្រៅតែពីសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការនៅក្នុងនោះគោលដៅរបស់ពួកគេគឺជនក្រីក្រក្រុមការបង្គាប់បញ្ជាពីថ្នាក់លើប៉ូលីសនិងក្រុមអ្នកសម្លាប់មនុស្សដែលមិនស្គាល់មុខបានធ្វើសកម្មភាពលើគោលដៅដែលបានកំណត់គឺទៅលើជនសង្
ដែលបានបង្ខំឲ្យមនុស្សក្រៅប្រព័ន្ធតុលាការបានរៀបរៀងដល់កាន់តែខ្លាំងធ្វើឡើងដោយចេតនានិងជាប្រព័ន្ធបង្កទៅជាអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអង្គការលើកលែងទោសអន្តរជាតិបានចោទប៉ូលីសថាបានបាញ់សម្លាប់ប្រជាជនគ្មានទីពឹងប្រឌិតផុសតាងត្រូវគេជួលឲ្យសម្លាប់អ្នកញៀនថ្នាំហើយបានលួចផលប្រយោជន៍ពីមនុស្សដែលពួកគេសម្លាប់ឬសាច់ញាតិជនរងគ្រោះ របាយការណ៍ក៏បានបង្ហាញទៀតថាប៉ូលីសហ្វីលីពីនមានអរិយាប័ត្រដូចជាអ្នកប្រព្រឹត្តបទឧក្រិដ្ឋដ៏ឃោរឃៅត្រូវគេសន្មតថាជាអ្នកអនុវត្តច្បាប់ប៉ុន្តែប្រឆាំងនឹងច្បាប់សូមបញ្ជាក់ថាសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនកើតឡើងដោយសារតែលោកដូចតេប្រធានាធិបតីថ្មីទើបជាប់ឆ្នោតក្នុងយុទ្ធនាការឃោសនាបច្ឆ្នោតលោកសន្យានឹងលុបបំបាត់បញ្ហាគ្រឿងញៀនតែក្នុងរយៈពេល6ខែប៉ុណ្ណោះហើយក្រោយ
ខ្ញុំសាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តសុភយុអាហ្វអឹមជាទីគោរពនេតិផ្សាយបន្តជានេតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីអរិយាប័ត្ររបស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះនិងបន្តមកគឺជានេតិវិភាកប្រតិការកម្ពុជារៀបចំជូនលោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះនិងបន្តមកគឺជានេតិវិភាកប្រតិការកម្ពុជារៀបចំជូនលោកថាចន្ទធីវិញស្ដីពីវិធីនៃការដាំត្រសក់ជ្រូង បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់មួយរយៈពេលចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអារម្មណ៍ក្រើក្រោធនិងបានព្រមមានធ្ងន់ធ្ងរមកលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិការព្រមមានរបស់លោកនាយករដ្ឋមន្ត្រីគឺមានដូចជាការចង់រឹបអូសទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងស្នាក់ការគណៈបក្សសង្គ្រោះជាតិ ការចង់ឲ្យមានច្បាប់ស្តីពីអ្នកនយោបាយដែលមានទោសគឺគ្មានសិទ្ធិធ្វើនយោបាយរួមនឹងការរារាំងមិនឲ្យរដ្ឋមន្ត្រីចូលបំភ្លឺឬរដ្ឋសភាតាមការកោះហៅរបស់គណៈបកប្រឆាំងជាដើមតើអ្នកវិភាគយល់ឃើញយ៉ាងណាពីសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់សាវិសាល រយៈពេលចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអំពីសកម្មភាពក្រើក្រោធនិងបានព្រមមានខ្លាំងៗមកលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាក់ស្ដែងក្នុងកិច្ចប្រជុំរដ្ឋសភាកាលពីថ្ងៃទី31ខែមករាដែលជាការពិភាក្សាលើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 48៣គឺលោកនាយករដ្ឋមន្ត្រីបានព្រមមានថានឹងអាចដកហូតទ្រព្យសម្បត្តិលោកសំរងស៊ីរួមនឹង
ឬអនុប្រធានគណៈបកបានបន្ថែមលើនេះនៅថ្ងៃទី1ខែកុម្ភៈប្រមុខរដ្ឋាភិបាលក៏បានអះអាងថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រី3រូបចូលឆ្លើយបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់គណៈបកប្រឆាំងឡើយព្រោះតែគណៈបកប្រឆាំងមិនបានគោរពច្បាប់និងមិនចូលប្រជុំសភាតើសកម្មភាពនិងអរិយាប័ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះត្រូវបានអ្នកវិភាគយល់ឃើញយ៉ាងម៉េចខ្លះតាមការសង្កេតនៅពេលដែលការបោះឆ្នោតខិតជិតមកដល់កម្រិតនៃការភ័យខ្លាចរបស់អ្នកនយោបាយពិសេសគណៈបកកណ្ដាលអំណាចហាក់បីដូចជាខ្ពស់ទៅខ្ពស់ទៅការធ្វើនយោបាយដែលចាំតែខ្ទាស់ជើងគ្នាគំរាមកំហែងសម្រុតគ្នាទៅវិញទៅមកនោះគឺមិនបានធ្វើឲ្យមានការរីកចម្រើនទេតែជាការធ្វើឲ្យខាតប្រយោជន៍ទៅវិញនេះគឺជាការបញ្ជាក់ពីសំណាក់លោកមាសនេះអ្នកស្រាវជ្រាវសង្គមនិងនយោបាយដល់ចុងទៅយើងមើលទៅហាក់ដូចជាអ្នកនយោបាយខ្មែរនៅក្នុងអាណត្តិនេះក៏ជំនឿពីស្ទើរតែ 90% នៅក្នុងអាណត្តិរបស់ខ្លួននោះគឺឈ្លោះគ្នាតែបិញគ្នាចាប់ចងអញ្ចឹងអត់មានពេលបានគិតអំពីរឿងជាតិនោះប្រមាណទេនៅពេលដែលប្រទេសកម្ពុជាក៏ស្ថិតនៅក្នុងទីប្រទេសនឹងត្រូវស្បស្បនៅលើមានដូចបំអស់នៅក្នុងប្រទេសអង់គ្លេសលោកកឹម
លោកកឹមសុខនៅក្លមមើការអភិវឌ្ឍសង្គមនិងនយោបាយបានមើលឃើញថាសកម្មភាពរបស់នាយករដ្ឋមន្ត្រីនារយៈពេលចុងក្រោយនេះគឺជាការបង្ហាញនូវឥទ្ធិពលនៃការក្តោបក្តាប់អំណាចនិងជាការជ្រួចច្របល់បន្ទាប់ពីបំបីគណៈបកដែលកំពុងមានប្រជាប្រិយភាពមិនបានសម្រេចជាងនេះទៅទៀតសកម្មភាពនេះកើតឡើងចំកាលៈទេសៈនៃការប្រកួតបោះឆ្នោតរួមនឹងគូច្បាប់បច្ចុប្បន្នខុសពីគូច្បាប់ពីមុន តែយ៉ាងណាក៏ដោយលោកកឹមសុខបានសង្កត់ធ្ងន់ថាតើសកម្មភាពដែលប្រមុខរដ្ឋាភិបាលបានធ្វើសមស្របក្នុងលក្ខខណ្ឌប្រជាធិបតេយ្យឬក៏អត់សំខាន់រដ្ឋាភិបាលសំខាន់កម្ពុជាដែលមានការខ្លួនជាអ្នកខ្លាំងហើយរកវិធីដើម្បីកម្ចាត់បណ្ដាគណៈបកដែលមានប្រជាប្រិយភាពខ្លាំងឲ្យមានអសកម្មភាពជាច្រើនបានដោយវិធីណាមួយប៉ុន្តែ អ្វីដែលគាត់បានធ្វើនឹងវាអាចសមអសម្បត្តិនឹងលក្ខណ្ឌជាប្រតិយ្យារឿងសំខាន់ចំណុចទី1គឺថាគាត់ច្របល់ក្នុងការប្រើយុទ្ធសាស្ត្រកម្ចាត់គណៈបកប្រឆាំងនឹងមិនបានឯងមិនចេញចំណុចទី2វាស្ថិតនៅចំកាលៈទេសៈជំនការប្រកួតបោះឆ្នោតចំណុចទី3វាស្ថិតនៅលក្ខណ្ឌមួយ ដែលកោជបអលីគូពីកោជបពុទ្ធគឺជាគណៈរដ្ឋភិរយប៉ុន្តែគាត់នៅតែសង្ស័យថាគាត់មិនអាចជាបានតាមអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយរូបនេះគឺបានបន្តមើលឃើញថាសកម្មភាពបែបនេះរបស់គណៈបកកណ្ដាលអំណាចមិនអាចទាញយកផលចំណេញបានទេផ្ទុយទៅវិញគឺប្រជាប្រិយភាពត្រូវបានធ្លាក់ទៅរកគណៈបកប្រឆាំងទាំងមិនដឹងខ្លួនអ្នកប្រកាសរឿងដើម្បីធ្វើសកម្មយ៉ាងបបាក់មុខទេ ប្រភេទតែនឹងក្នុងយោបាយគេអីបុគ្គលគេនិយាយថាគ្រប់ត្រោទេហើយគឺជាមួយដូចជាវិជ្ជាប្រិយភាពហើយហើយនេះទៅជារឿងជំនាញខ្លាំងទៅដល់គណៈបកប្រឆាំងទៅវិញដែលសូម្បីតែលើគណៈបកប្រឆាំងបញ្ជាអីក៏តាមផលហ្នឹងប៉ុន្តែគណៈបកគ្រូជាតិនៅគណៈបកប្រឆាំងហ្នឹងហាក់ដូចជានៅឃើញភាពពិបាកក្នុងការតស៊ូយោបាយណាអញ្ចឹងគណៈបកប្រឆាំង ដែលនឹងជួយជំរុញឲ្យស្ថានភាពនយោបាយត្រូវតែគៀងយ៉ាងម៉េចឲ្យឆ្លាតនឹងការជោគជ័យរបស់មិញដែលជាកិច្ចធ្វើការរួមគ្នាយ៉ាងម៉េចកុំឲ្យបាក់បាក់នេះហើយនឹងមានឱកាសប្រកួតប្រជែងអានឹងធ្វើជាផលល្អសម្រាប់ប្រទេសជាតិដោយឡែកលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយគឺបានប្រាប់ដល់វិទ្យុ នៅថ្ងៃនេះថាលោកមើលឃើញពីអេរយាបតរបស់ប្រមុខរដ្ឋាភិបាលបច្ចុប្បន្នហាក់ដើរផ្ទុយពីអ្នកនយោបាយប្រជាធិបតេយ្យដែលធ្វើឲ្យទាំងអ្នកតាមដានសង្គមនិងប្រជាពលរដ្ឋមួយចំនួនហាក់មិនពេញចិត្តកត្តានៃការបំបែកបំបាក់គណៈបកសង្គ្រោះជាតិមិនបានសម្រេចក៏ត្រូវបានលោកសូចន្ទាលើកឡើងផងដែរចំណែកក្រោយពាក់ព័ន្ធទៅនឹងការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺត្រូវបានលោកសំរង្ស៊ីប្រធានគណៈបកប្រឆាំងដែរកំព
ដែលបានធ្វើឲ្យលោកហ៊ុនសែនត្រូវបានបោះឆ្នោតឲ្យឈ្នះជាប្រធានាធិបតីនៅពេលដែលការបោះឆ្នោតឃុំសង្កាត់ក្នុងខែមិថុនាឆ្នាំ2017និងការបោះឆ្នោតរដ្ឋសភាក្នុងខែកក្កដាឆ្នាំ2018កាន់តែឈានចូលមកជិត លោកសំរងស៊ីបន្តថាការគម្រាមកំហែងរបស់លោកហ៊ុនសែននេះមិនមានប្រសិទ្ធភាពទេហើយនឹងនាំមកនៅបរាជ័យកាន់តែឆាប់ឡើងចំពោះគណបកកម្មាធិការណៃសពថ្ងៃដែលកំពុងតែជ្រួលច្របល់ពីការចាញ់ឆ្នោតនាពេលខាងមុខជុំវិញបញ្ហានេះផងដែរលោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាគឺបានលើកឡើងថាអ្នកដែលស្លន់ស្លោនាពេលនេះមិនមែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេ ប៉ុន្តែគឺជាលោកសំរងស៊ីខ្លួនឯងទៅវិញទេដោយសារតែកំពុងតែបាត់បង់អ្វីដែលជារបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងរហូតដល់អស់លោកបន្តថាសភាពការពិតជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះបើថាប្រមុខរដ្ឋាភិបាលស្លន់ស្លោគឺស្លន់ស្លោពេលកំពុងកាន់អំណាចក្នុងដៃហើយកំពុងដឹកនាំប្រទេសឆ្ពោះទៅរកការអភិវឌ្ឍរីចម្រើនផ្ទុយទៅវិញគឺលោកសំរងស៊ីទៅវិញទេដែលជាអ្នកស្លន់ស្លោក្នុងពេលដែលខ្លួនបានបាត់បង់អ្វីៗទាំង
ត្រូវបានប្រជាពលរដ្ឋមួយចំនួនបានរិះគន់នៅលើបណ្ដាញសង្គម Facebook ថាគឺជាមេដឹកនាំដែលមានភាពកំសាកនិងគ្មានទំនួលខុសត្រូវក្នុងការប្រឈមមុខនឹងការពិតហើយវិធីដែលប្រធានគណៈបកប្រឆាំងរូបនេះតែងតែយកមកដាក់មុខនោះគឺជាការរត់ចោលស្រុក ទោះជាយ៉ាងណាក៏ដោយភាពអវិជ្ជមាននិងកំហុសឆ្គងគឺមិនមានបុគ្គលណាមួយអាចអាជីវភាពនោះទេសំខាន់គឺស្គាល់កំហុសហើយកែខ្លួនជាថ្មីទន្ទឹមនឹងនេះអ្នកវិភាគក៏បានផ្ដល់ជាអនុសាសន៍ដូចគ្នាថាក្នុងនាមជាអ្នកនយោបាយជើងចាស់គួរតែមានគំរូល្អដល់អ្នកជំនាន់ក្រោយត្រូវមានការរួបរួមឯកភាពជាតិ
ដែលមានការប្រកួតប្រជែងដោយដំណាភាពនិងស្មោះត្រង់អ្នកឈ្នះគឺឈ្នះទាំងសបាយចិត្តរីឯអ្នកចាញ់គឺចាញ់ទាំងអស់ចិត្តលោកសេនីងកញ្ញាបញ្ញមនេះគឺជាសេចក្តីរាយការណ៍របស់សាវិសាលនៅក្នុងនីតិហេតុការសំខាន់របស់វត្តជីវយោលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីអរិយប័ត្រលោកហ៊ុនសែនរយៈពេលចុងក្រោយនេះព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 5យប់វត្តជីវកម្មអន្តរជាតិ នាទីវិភាគព្រឹត្តិការណ៍កម្ពុជាអនុទី5ជាអនុទ្ធនៃគណៈតម្រង់ដ៏ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈតម្រង់ស៊ីជម្រៅធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពគណៈបកខ្លួនឡើងវិញក្រោយពីបាត់បង់សម្លេងកាលបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013ការបាត់បង់សម្លេងនេះគឺរដ្ឋាភិបាលទទួលស្គាល់ថាដោយសារតែសេវាសាធារណៈខ្សោយជាពិសេស គឺការអនុវត្តការងាររបស់មន្ត្រីថ្នាក់ក្រោមតែម្ដងប៉ុន្តែបើទោះជាលោកនាយករដ្ឋមន្ត្រីប្រកាសថានឹងធ្វើកំណែតម្រង់ស៊ីជម្រៅក្តីក៏គេនៅតែយល់ឃើញថាភាពកំសោយលើការគ្រប់គ្រងនៃមន្ត្រីថ្នាក់ក្រោមពិសេសគឺមន្ត្រីដែលកាន់ការងារនៅមូលដ្ឋាននៅគឺនៅមិនទាន់ប្រសើរនៅឡើយតើនេះមកពីមូលហេតុអ្វីហើយគួរដោះស្រាយដោយរបៀបណាសូមអញ្ជើញស្ដាប់បទវិភាគដែលរៀបចំជូនដោយគុណសម្បូរ សប្តាហ៍នេះគេសង្កេតឃើញថាអាជ្ញាធរថ្នាក់ក្រោមភាគច្រើនធ្វើការងារតាមតែការបញ្ជាពីថ្នាក់លើពលតើតែមានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីផ្ទាល់ទើបអាជ្ញាធរឬមន្ត្រីថ្នាក់ក្រោមទាំងនោះស្ទុះស្ទាធ្វើការឬដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប៉ុន្តែបើគ្មានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីទេពួកគេហាក់ធ្វើមិនឃើញពីភាពកង្វល់ឬទុកលំបាករបស់ប្រជាពលរដ្ឋឡើយ មានបញ្ហាជាច្រើនដែលតម្រូវឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយដូចជាការកកស្ទះចរាចរណ៍នៅតាមដងផ្លូវបញ្ហាសម្រាមនៅតាមទីសាធារណៈការកាប់បំផ្លាញព្រៃឈើនិងនេសាទខុសច្បាប់ការទាបភាសីនៅទីសាធារណៈការរំលោភចិញ្ចើមផ្លូវរបស់រដ្ឋយកមកធ្វើជាអាជីវកម្មផ្ទាល់ខ្លួននិងមានបញ្ហាជាច្រើនទៀតកំពុងតែបង្កការរំខានទៅដល់ប្រជាពលរដ្ឋធ្វើឲ្យមានការរអ៊ូរទាំ មិនពេញចិត្តចំពោះការដឹកនាំប្រទេសរបស់រដ្ឋាភិបាលសព្វថ្ងៃចំពោះអាជ្ញាធរថ្នាក់ក្រោមយើងទទួលស្គាល់ថាមានមន្ត្រីមូលដ្ឋានមួយចំនួនបានបំពេញការងារល្អហើយក៏មានការពេញចិត្តពីសំណាក់ប្រជាពលរដ្ឋដែរប៉ុន្តែចំនួនមន្ត្រីមូលដ្ឋានបែបនេះនៅមិនទាន់មានច្រើននៅឡើយនៅក្នុងសង្គមខ្មែរបច្ចុប្បន្នសព្វថ្ងៃមានច្រើនតែមន្ត្រីអែបអប មន្ត្រីលើកជើងដើម្បីចង់បានលៀបសក្ការៈនិងមន្ត្រីដែលស្ដាប់តែបញ្ជាពីថ្នាក់លើមន្ត្រីបែបនេះហើយទើបបានធ្វើឲ្យសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនធ្លាក់ចុះ 22 អាសនៈនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013កន្លងទៅរបៀបបាត់បង់សម្លេងឆ្នោតឬមូលហេតុនាំឲ្យបាត់សន្តិសុខឆ្នោតនេះ ពេលខ្លះមិនចាំបាច់ហៅបណ្ឌិតឬគ្រូទាយមកពីណាដើម្បីស្វែងរកនោះទេហើយក៏មិនបាច់ទាមទារការតម្រង់ស៊ីជម្រៅដល់កម្រិតណាដែរ
គឺយើងឃើញនឹងភ្នែកស្រាប់ដោយសពថ្ងៃតែយ៉ាងណាក៏ដោយយើងក៏មិនអាចស្ដីបន្ទោសតែមន្ត្រីថ្នាក់មូលដ្ឋានដែរបញ្ហានេះស្ដាប់បញ្ជាពីមេនេះក៏មានការរួមចំណែកពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាមួយចំនួនដែលនៅតែស្រឡាញ់អំណាចរបស់ខ្លួនពួកមន្ត្រីទាំងអស់នោះនាំគ្នាដេកអប់អំណាចតែម្នាក់ឯងមិនផ្ទេមុខងាររឺសិទ្ធិអំណាចរបស់ខ្លួនទៅមន្ត្រីថ្នាក់ក្រោមឡើយដូច្នេះហើយ បានធ្វើឲ្យការងាររបស់មន្ត្រីថ្នាក់ក្រោមត្រូវរាំងស្ទះដោយសារតែរងចាំការសម្រេចពីមេសិនសូមបញ្ជាក់ថាសប្តាហ៍នេះកម្ពុជាដឹកនាំការងារបែបប្រព័ន្ធវិសាមជ្ឈការមានន័យថារដ្ឋាភិបាលឬក្រសួងស្ថាប័នធ្វើប្រតិភូកម្មមុខងារសិទ្ធិអំណាចនិងធនធានទៅកាន់អង្គភាពក្រុមបង្គាប់ឬទៅកាន់ក្រុមប្រឹក្សាប្រភេទណាមួយ ដើម្បីអនុវត្តមុខងារនេះក្នុងនាមរដ្ឋាភិបាលក្រសួងស្ថាប័ននោះនិយាយសាមញ្ញទៅគឺជាដំណើរការផ្ទេរមុខងារទាំងធនធាននិងថវិកាទៅថ្នាក់ក្រោមជាតិតាមបែបលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យមានដំណាភាពគណនេយ្យភាពក្នុងគោលបំណងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋសរុបមកវិញឱសថដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ដោះស្រាយការងារមន្ត្រីមូលដ្ឋានឲ្យមានលក្ខណៈល្អបានគឺទី 1 ការអនុវត្តច្បាប់រដ្ឋាភិបាលគួរតែរឹតបន្តឹងការអនុវត្តច្បាប់ចំពោះមន្ត្រីមូលដ្ឋានឲ្យខ្លាំងជាងនេះទាំងម៉ោងការងារទាំងរបាយការណ៍ប្រចាំថ្ងៃនិងត្រូវមានក្រុមត្រួតពិនិត្យមួយដែលមានគុណភាពមិនចាំបាច់តែនាយករដ្ឋមន្ត្រីចុះផ្ទាល់នោះឡើយទី 2 ត្រូវដាក់បេក្ខភាពមេឃុំសង្កាត់ជាមនុស្សមានគុណភាពនិងចំណេះដឹងគ្រប់គ្រាន់ មិនមែនដាក់តែបពុះរបស់ខ្លួនឬមន្ត្រីគ្មានសមត្ថភាពនោះទេសពថ្ងៃមន្ត្រីថ្នាក់ក្រោមខ្លះចំណេះដឹងរបស់ពួកគេអាចនិយាយបានថានៅមានកម្រិតទាបនៅឡើយមិនអាចបង្កើតគំនិតច្នៃប្រឌិតឬគម្រោងស្នើសុំថវិកាដើម្បីអភិវឌ្ឍភូមិឃុំរបស់ពួកគេបានឡើយដូច្នេះហើយបានជាការអនុវត្តមុខងាររបស់ពួកគេនៅមានកម្រិតទាបនិងដេកស្ដាប់តែបញ្ជាពីថ្នាក់លើចំណែកទី 3 ចំពោះមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមិនត្រូវដេកអប់អំណាចតែម្នាក់ឯងឡើយពោលគឺត្រូវធ្វើយ៉ាងណាផ្ទេមុខងារនិងសិទ្ធិអំណាចទៅឲ្យមន្ត្រីថ្នាក់ក្រោមបន្ថែមពីមុខងារនិងសិទ្ធិអំណាចរដ្ឋាភិបាលក៏មិនអាចមើលរំលងក្នុងការផ្ដល់ទាំងធនធានមនុស្សនិងថវិកាឲ្យបានគ្រប់គ្រាន់និងមានដំណាភាពគណនេយ្យភាពតាមតែអាចធ្វើទៅបាន ក្នុងនៃបង្កប់ភាពងាយស្រួលក្នុងការបំពេញមុខងាររបស់មន្ត្រីថ្នាក់មូលដ្ឋានលោកកសិញនិងកញ្ញាបាញ់មីនេះគឺជាសេចក្តីរាយការណ៍របស់គុនសម្បូរនៅក្នុងនីតិវិភាកព្រឹត្តិការណ៍កម្ពុជាលើកឡើងអំពីសន្និដ្ឋានគណៈប្រជាជនកម្ពុជាបាត់ព្រោះតែមន្ត្រីដេកអោពោះស្ដាប់តែបញ្ជាមេចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់ រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO Radio នេះទីកសិកម្មត្រសក់គឺជាប្រភេទដំណាំដែលកសិករនិយមចូលចិត្តដាំព្រោះវាងាយស្រួលក្នុងការដាំដុះត្រសក់មានសារធាតុចិញ្ចឹមច្រើនយ៉ាងដូចជាថាមពលជាតិទឹកប្រូតេអ៊ីនខ្លាញ់សារលុយលោះកាល់ស្យូមផូស្វ័រដែកប៉ូតាស្យូមនិងវីតាមីនផ្សេងៗដូចជាវីតាមីន B, vitamin B1, vitamin B2, vitamin B3 និងC ដែលជាជីវជាតិដ៏ល្អសម្រាប់មនុស្សបរិភោគបច្ចុប្បន្នពូជត្រសក់ភាគច្រើនដែលដាំដុះនៅកម្ពុជាគឺមានពូជបង្កាត់ដែលនាំចូលមកពីប្រទេសអ៊ីស្រាអែលអេស្ប៉ាញថៃវៀតណាមតៃវ៉ាន់កូរ៉េខាងត្បូងនិងបារាំងចង់ដឹងអំពីបច្ចេកទេសនៃការដាំនិងថែទាំដំណាំត្រសក់ជ្រូងនេះ ថាមានលក្ខណៈបែបណានោះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងថាចាធីនិងអ្នកជំនាញកសិកម្មជំរាបសួរលោកសុយបូណាចា បាទជំរាបសួរបងចាសសូមជំរាបផងដែរថាលោកសុយបូណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមី
បច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជម្រាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងាយស្រុកព្រៃឈរខេត្តកំពង់ចាមសំណួរជាដំបូងរបស់នាងខ្ញុំចង់សួរទៅលោកសុបណ្ណាបន្តិចថាតើយើងគួរតែជ្រើសរើសពូជត្រសក់បែបណាទៅដែលវាអាចទទួលបានទិន្នផលខ្ពស់និងធន់ទៅនឹងជំងឺចា បច្ចុប្បន្ននេះគឺគេមិននិយមប្រើប្រាស់ពូជដែលយើងនៅក្នុងស្រុកទីទេគឺបច្ចុប្បន្ននេះគេប្រើពូជត្រសក់ម្យ៉ាងដែលគេឲ្យឈ្មោះថាជាពូជហៃព្រីតដែលយើងហៅខ្មែរថាជាពូជបង្កាត់ហើយពីព្រោះពូជត្រសក់ប្រភេទហ្នឹងវាមានលក្ខណៈធន់ទ្រាំជាមួយនឹងអាកាសធាតុវាបន្សាំជាមួយអាកាសធាតុនៅប្រទេសកម្ពុជាយើងបានហើយវាធន់ជាមួយនឹងសត្វល្អិតហើយជាពិសេសនោះគឺវាទទួលបានទិន្នផលច្រើន តែលោកអាចជម្រាបបានពីបច្ចេកទេសនៃការដាំត្រសក់បាននេះថាតើយើងគួររៀបចំដោយដូចខ្លះទៅក្នុងការដាំហ្នឹងចា៎អឺតើចង់ជាមួយនឹងបច្ចេកទេសនៃការដាំដុះបច្ចុប្បន្ននេះគឺកសិករគាត់មានវិធីពីររបៀបទី1គាត់បដោះសិនបានគាត់ដាំហើយទី2គឺគាត់ដាំគ្រាប់ផ្ទាល់តែម្ដងដែលហើយវិធីទាំងពីរនេះគឺយើងបដោះកូនដាំដែលល្អ ពីព្រោះអីទី1ពូជកណាពូជគេល្អអញ្ចឹងគឺវាមានតម្លៃហ្នឹងក៏គួរសមដែរហើយយើងធ្វើការបដោះធ្វើឲ្យត្រសក់ហ្នឹងពេលដែលយើងបដោះហើយបានរយៈពេល10ថ្ងៃទៅ12ថ្ងៃហ្នឹងគឺយើងយកទៅដាំនៅលើរងធ្វើឲ្យវាមានកម្លាំងហើយទី1ទៀតយើងអត់បាត់ជាលោះគុំហើយយើងចំណេញដោយសារយើងដាក់តែក្នុងមកគុំហ្នឹងតែម្ដងជាងម្ដងយើងដាក់តែមកគ្រាប់ ខោពីយើងដាំគ្រាប់ផ្ទាល់គឺយើងដាក់ម្ដងពី3គ្រាប់អីចឹងទៅដែលពួកអីគឺខ្លាចវាអត់ដុះឬក៏មានសត្វអីវាស៊ីអញ្ចឹងហ្នឹងបងគឺក៏ដុះមកហើយចរិតកាត់ទៅអញ្ចឹងវាអត់មានដំណាំនៅក្នុងរណ្ដៅហ្នឹងអញ្ចឹងការបដោះគ្រាប់ហើយបានយកទៅដាំហ្នឹងវាអត់បាត់រណ្ដៅវាធ្វើឲ្យយើងចំណេញទូជពីព្រោះកណាសត្វល្អិតមកចំនួនដូចជាសត្វចម្រិតអីជាដើមហ្នឹងឬក៏យើងហៅថាកតលល្មេះហ្នឹងចាប់ពី 10 ថ្ងៃទៀតទៅហ្នឹងគឺវាលែងមកកាត់ទីដំណាំយើងហើយអញ្ចឹងវាអត់បាត់គុំទេនៅក្នុងការដាំដុះហ្នឹង ការលាយល្បាយដីយើងមានដីដែលមានជីជាតិ 30% ចឹងទៅហើយជុំកាម 30% ចឹងទៅលាមកសត្វ 20% ហើយនឹងកាក់សំណល់ ជីសរីរាង្គហ្នឹង 5% ទៅហើយនឹងកាក់សំណល់ផ្សេងៗដូចជាកាក់សិតឬកុំទឹកអាចរណារពុកផុយអីឬកុំកាមពុកផុយហ្នឹង 15% ចឹងយើងលាយល្បាយដីហ្នឹងឲ្យចប់ចឹងទៅហើយយើងដាក់បន្តនៅក្នុងជាកូនថងជាកន្ទុំឬក៏ជាត្រី ហើយពេលដែលយើងបដោះបានរយៈពេលពី10ទៅ12ថ្ងៃហ្នឹងគឺយើងយកទៅដាំហ្នឹងចន្លោះបច្ចុប្បន្ននេះគឺគេដាំខុសពីមុនទៀតពីមុនគឺគេដាំភាគច្រើនគេដាំពីជួរក្នុងរងមួយណាបងតែបច្ចុប្បន្ននេះគឺគេលើករងទូចទូចល្មមទេប៉ុន្តែគេដាក់តែមួយជួរទេ អញ្ចឹងពេលដែលយើងដាក់ដាំហ្នឹងយើងប្រើប្រាស់ជីសរីរាងហ្នឹងយើងដាក់ក្នុងដើមមួយអញ្ចឹងទៅដល់យើងធ្វើចន្លោះគុំចន្លោះជូចន្លោះគុំវាហ្នឹងគឺបួនទឹកពីដើមមួយទៅដើមមួយហ្នឹងទី3ទៅ4ទឹកហើយយើងដាក់វាមកដាក់អញ្ចឹងយើងច្បល់ជាមួយដីហ្នឹងក៏យើងកូនមកដាក់ដាំហើយយើងធ្វើការដាំហើយយើងធ្វើការប្រើប្រាស់ជីបំប៉នហ្នឹងគឺ เรียงรอลปีดองក្នុងមួយសប្តាហ៍អញ្ចឹងបងបាទចំណែកជីកប់គល់ហ្នឹងយើងដាក់តែម្ដងហ្នឹងក៏បានឬក៏ពីសប្តាហ៍ក្រោយដែលយើងកប់គល់ហ្នឹងយើងអាចដាក់ម្ដងទៀតក៏បានគឺអាស្រ័យទៅតាមប្រភេទជីតាមប្រគុណភាពជីក្នុងការស្រោចទឹកហ្នឹងគឺដំណាំត្រសក់ហ្នឹងគឺមានពីររបៀបទី1គឺគេហៅថាពន្លិចរងគឺគេបូមទឹកដាក់ក្នុងរងហ្នឹងហើយគេ មកតែដែរគេបូមដាក់ពីដងអីចឹងទៅហើយបើយើងហើយបច្ចុប្បន្ននេះគឺនិយមមែនតើនោះគឺការប្រើប្រាស់ប្រព័ន្ធទឹកតើលោកអាចជម្រាបបានទេថាដំណាំប្រភេទនេះត្រូវការការស្ទីនឹងដីដែលមានលក្ខណៈដូចដីដែរទៅចាស់ទើបសមនឹងការដាំដំណាំប្រភេទនេះចា៎អាកាសធាតុគឺត្រូវការអាកាសធាតុក្តៅសើមគឺជាអាកាសធាតុតំបន់ត្រូពិចយើងហ្នឹងប៉ុន្តែបច្ចុប្បន្នតើតើនឹងពូជហ្នឹងគឺការបកាត់មកគឺបើគេចង់ទៅលក់នៅប្រទេសណាមួយអញ្ចឹង
chẳng phụt vì ở tới chỉ chào tới ở các sự kiện nâng phần tay sẽ trông chỉ mùi những đấy cứ chỉ tu tới từ năm được cọ nâng vì thơ cà phê hát trông phèm của lá lâu từ đó vào mùi cho chỉ phần chẳng ở lúc ai chẳng nghiệp bán hết tha ở ta dân cô ta thay toàn việc đi đầm bay cầm ơi mình sẵn ở xem mà bóng xa anh biết chẳng ត
tông cho mùi nâng cả ta sát lợi ất nâng về miền vì phần này từ lưu tầng nằm là sọ nâng về miền ở bộ phụ đã miền nâng mà phần này tới hơi nâng miền bộ phụ tất cơ hơi nâng chạy nhưng khi nông ca ca phía dương ai xóm tầng nằm phôl sở đây riêng như dương hai thật tầng nằm phôl thô một chiếc nâng vì sạc đại cái đây vì mật tế cái đây vì tâm vì hình đen vì khai dây dây đa một chân tới và nâng cứ vì thật không ai vì ra xôi dân tới hơi dương trời dương trời thua ca mạnh miền nâng khi nông mà sạp đá nâng mà đón được vì do người chân trời hai vị trí môi tiết cứ chỉ ca đâm đồng năm chia rộng bồn chuyện ai đâm chia ca chủ rốt chuyện ai đâm dịch đâm ở tầng năm phút phút dưỡng nâng rồi ai đâm dịch bay rương chung vinh chung ca rồi chung vinh tầng năm đại dương thời đâm nâng dân tới đâm bây thừa chia rộng bồn kẹt tiền sạch lợt nâng ai từ rôm từ si đồng năm nóng chắc xin lỗi mùi tiết nâng chung chóng xua bằng chạy bằng thai em thà ở nâu ta dạp bê bằng mà đại dương ai bằng mô phò bì viện bán phát trực bọn này cứ bỏ tam và chạy được tế cứ dương rồi dạ phê mà phê tam tháng ấy bàn dương chạp đàm rồi cô xa tập tháng ấy bàn dương chạp đàm và mô phò bàn còn ta ta sọ phát trực bọn này tầm một phê ngày ấy nâng dương chạp đàm bàn này thôi bỏ tam chạy tế co chương mà chùm nuốn còn miền vị trí mùi tiết cứ còn pra cả ta hoặc môn chui chủng rôn chui vùng rì ấy nó cứ tại tầm đọc bay ngay đọc thèm ngay nó cứ còn bàn bài hay tại ban nhà hà nó đẹp nhôm hơi nâng nhẹ tới chạy cái tên mà chỉ nuốt nó gặp công tại kết hơi nâng gặp công tại đâu vị trí đó sai thay chui vùng rì còn dạng mới rồi vì thực than đẹp phía đại vị chạy cái tên để còn cầm công tại ta pra nâng viêm men đã bắt qua đó sau gặp phía nhà hầu đôi cái còn kết nô tê tại vậy đại tầm khăn nó cứ bắt qua còn mình cầm trụ xa គាត់អ្នកដែលនៅជុំវិញគាត់នឹងគឺខ្លាំងមុនគេពីព្រោះគាត់ប្រើផ្ទាល់លោកសិបណាប្រសិនបាទជាមានប្រជាកសិករឬជាបងប្អូនដែលគាត់ចង់ដឹងពីរបៀបនៃការដាំដំណាំកសិកម្មក៏ដូចជាចង់ជានៅជាសេរីរៀងដែលលោកផលិតនឹងតើគាត់អាចតាក់ទងទៅលោកតាមរយៈអ្វីដែរទេជា បាទបងប្អូនជាកសិករយើងគាត់អាចតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទ012 4947 rồi có sống cao cốt cao vùng buôn, tay vùng bầy hà vùng muối, rồi có sống cao vùng muối, rồi mà toàn. ចាអរគុណច្រើនដែលលោកសិបណារបានចំណាយពេលវេលាក្នុងការផ្ដល់កិច្ចសម្ភារដល់វិទ្យុយោនៅក្នុងនីតិកសកម្មនៅថ្ងៃនេះជម្រាបលាអរគុណលោកច្រើនចា៎បាទអរគុណជម្រាបលា ចាខ្ញុំសូមអរគុណថាចន្ទធីដែលបានរៀបចំកិច្ចសម្ភារនៅក្នុងនីតិកសកម្មលើកឡើងអំពីវិធីសាស្ត្រនៃការដាំត្រសក់ជ្រូង កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុយោបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសតាមវិទ្យុនេះគឺលោកអ្នកក៏អាចស្ដាប់បានផងដែរតាមរយៈគេហទំព័ររបស់វិទ្យុយោដែលមានសេចក្ដីឋាន www.vayo.com និង Facebook page របស់វិទ្យុយោយើងគឺមានសេចក្ដីឋាន VUFM Radio នៅពេលនេះខ្ញុំអូនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសកម្មភាពនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា